ឆ្នៃកាកសំណល់ផ្លែឈើចម្រុះផលិតធ្វើទៅជាអបម៉ូនដើម្បីបំពេញដំណាំអស់លុយតិចតែមានប្រសិទ្ធភាពខ្ពស់អបម៉ូនផ្លែឈើចម្រុះគឺជាអបម៉ូនតាមបែបធម្មជាតិដែលមានគុណភាពខ្ពស់សមស្របសម្រាប់បងប្អូនដែលគាត់ចូលចិត្តញ៉ាំផ្លែឈើហើយនៅសល់សំបកដូចជាកាកសំណល់បងប្អូនកុំចោលបងប្អូនអាចយកវាទុកហើយយកវាមកផលិតធ្វើទៅជាអបម៉ូនដើម្បីយកវាទៅបំពេញទៅលើដំណាំរបស់បងប្អូនក្នុងការបង្កើនផ្លែធ្វើឲ្យផ្លែមានសភាពស្អាតមានរសជាតិឆ្ងាញ់អ្វីដែលកាន់តែពិសេសនោះគឺបងប្អូនអត់ចំណាយលុយទេតែប្រសិនបងប្អូនធ្វើទៅជាលក្ខណៈចការធំធំបងប្អូនចង់ឲ្យផ្លែឈើបងប្អូនមានសភាពស្អាតរសជាតិឆ្ងាញ់បងប្អូនក៏អាចប្រមូលទិញផ្លែឈើដែលគេខូចខូចណាដែលគេលក់តម្លៃទាបទាបហ្នឹងយកវាមកធ្វើទៅជាអបមូនផ្លែឈើចម្រុះទាំងអស់នេះបានហើយចំពោះផ្លែឈើហ្នឹងគឺអត់ប្រកាន់មុខទេបងប្អូនបងប្អូនចង់ដាក់ផ្លែឈើអីក៏បានដែរប៉ុន្តែនៅក្នុងរូបមន្តនេះគឺគេប្រើប្រាស់ផ្លែឈើដែលគេងាយស្រួលរកណាដែលគេអាចរកបានហ្នឹងគឺមានល្ហុងទុំ2គីឡូត្របែកទុំ2គីឡូចេកណាំវ៉ាទុំ4គីឡូម្នាស់2គីឡូប៉ុន្តែគេអត់ផ្ដោតសំខាន់ទៅលើផ្លែឈើដែលខ្ញុំបានរៀបរាប់មិញទេបងប្អូននិយាយរួមទៅឲ្យតែផ្លែឈើបងប្អូនអាចរកអីបានគឺបងប្អូនដាក់ហ្នឹងទៅក្នុងបរិមាណឲ្យយើងប្រមូលបានហ្នឹងគឺស្របចូលគ្នាគឺ10គីឡូបងប្អូនប្រសិនបើបងប្អូនដាក់ផ្លែឈើណាមួយដែលយើងរកបានច្រើនជាងណាមានន័យថាទោះថាចេកចោះយើងស្រួលរកហើយចេកវាឆាប់អលួយអញ្ចឹងអ្នកលក់ប្រហែលជាគេលក់ចេកឲ្យបងប្អូននៅក្នុងតម្លៃមួយដែលទៀងធូរថ្លៃអញ្ចឹងបងប្អូនអាចដាក់ចេកច្រើនជាងគេក៏បានដែរគឺគេអត់ប្រកាន់ថាមួយណាប្រហែលគីឡូប្រហែលគីឡូទេឲ្យតែយើងប្រមូលបានផ្លែឈើសរុបទាំងអស់ហ្នឹងគឺចំនួន10គីឡូគឺបងប្អូនដាក់លាយជាមួយនឹងក៏រងូ10គីឡូដែរហើយទឹកយើងគឺ30លីត្របន្ទាប់ពីបងប្អូនយកវត្ថុធាតុដើមទាំងអស់ហ្នឹងមកបានហើយបងប្អូនយកស្កររងូលាយជាមួយនឹងទឹក30លីត្រហើយបងប្អូនយកផ្លែឈើហ្នឹងកាត់ទៅជាបំណែកតូចៗហើយបងប្អូនដាក់វាត្រាំចោលរយៈពេលចន្លោះពី7ទៅ15ថ្ងៃនៅក្នុងម្លប់ទៅគឺបងប្អូនអាចយកអបម៉ូនហ្នឹងយកមកប្រើប្រាស់បានហើយហើយចំពោះការប្រើប្រាស់បងប្អូនអាចសម្រិតយកទៅទឹកដាក់ដបតូចៗដើម្បីងាយស្រួលប្រើប្រាស់ទៅរបៀបនៃការប្រើប្រាស់គឺបងប្អូនអាចប្រើជីកំប៉ុស្តទឹកផ្លែឈើនេះចន្លោះពី2ទៅ4ស្លាបព្រាលាយជាមួយនឹងទឹក20លីត្រហើយបងប្អូនដាក់នៅក្នុងថង់បាញ់ក៏បានដែរឬក៏បងប្អូនស្រោចទៅលើគល់ដំណាំរបស់យើងក៏បានដែរហើយការធ្វើបែបនេះគឺធ្វើឲ្យដំណាំរបស់បងប្អូនមានរសជាតិឆ្ងាញ់ទម្ងន់វាធ្ងន់ល្អហើយផ្លែរបស់វាក៏ធំដែរហើយបងប្អូនអាចប្រើបាននៅក្នុងបរិមាណ2ទៅ4សប្រាលីជាមួយនឹងទឹក20លីត្រនេះបាញ់ក៏បានស្រោចក៏បានហ្នឹងបងប្អូនត្រូវប្រើរយៈពេលឆ្លោះពី7ថ្ងៃទៅ10ថ្ងៃម្ដងបានហើយកុំប្រើវាញឹកញាប់ពេកមួយទឹកម្ដងឬក៏កន្លះខែម្ដងទៅប្រសិនយើងប្រើវាច្រើនពេកក៏វាអាចធ្វើទៅជាបង្កទៅជាបញ្ហាអីផ្សេងទៀតបានដែរអញ្ចឹងទាំងអស់នេះហើយគឺជារបៀបនៅក្នុងការកែច្នៃកាកសំណល់ផ្លែឈើដែលយើងរកទិញបានតម្លៃថោកឬក៏យើងប្រើប្រាស់សបកក៏បានដែរណាបងប្អូនខ្ញុំមិនមែននិយាយថាផ្លែឈើសុខសាន្តទេមានតែយើងអាចប្រើប្រាស់សបកផ្លែឈើក៏យើងអាចធ្វើទៅជាអបម៉ូនដើម្បីប្រព័ន្ធតំណាំរបស់បងប្អូនបានដែរអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នេះទេអរគុណបងប្អូនមែនទែនដែលតែងតែគាំទ្រវីដេអូរបស់ខ្ញុំរហូតកន្លងមកហើយសម្រាប់បងប្អូនដែលអត់ទាន់បាន Subscribe Channel YouTube របស់ខ្ញុំទេសូមបងប្អូនជួយ Subscribe អ្នកមួយផងចាអរគុណសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះ